飞花起舞。我无心往来祸福，爱中人最懂得封闭自顾，恩怨相隔半步。លោកនៅទីនេះទេខ្ញុំក្រោកពីព្រលឹមហើយធ្វើសុបជូនលោកខ្ញុំដាក់គ្រឿងផ្សំជាច្រើនដើម្បីបំពេញតាមចំណង់ចិត្តរបស់លោកម្ចាស់ហើយវាមានសិទ្ធិភាពណាស់ខ្ញុំយកស្រាពិសេសមកទៀតផងដូច្នេះសូមអញ្ជើញលោកម្ចាស់ហេលោកម្ចាស់មានបញ្ហាអីមានរឿងអីហើយលោកម្ចាស់លោកបានចាត់មនុស្សរបស់ខ្ញុំចេញពីក្រុងនេះនៅគឺឈ្មោះផ្ទៃក្នុងនៃបណ្ដាខេត្តនានាក្នុងរាជធានីគឺបានចេញទៅល្បាតខ្ញុំខ្លាចថានឹងមិនមានកម្លាំងពលកម្មគ្រប់គ្រាន់ខ្ញុំបានបញ្ជូនមួយចំនួនទៀតលោកម្ចាស់ហើយលោកម្ចាស់គិតថាមានអ្វីដែលលោកមិនចង់បានគឺវិយិតសម្រាប់ខ្ញុំមិនបាច់ទេវាគ្មានបញ្ហាទេទោះបីជាលោកបញ្ជូនមនុស្សរបស់ខ្ញុំវាមិនអីទេសម្រាប់ខ្ញុំក្នុងការរស់នៅតែម្នាក់ឯងក្នុងទីក្រុងឆាងអាមានអ្វីចង់និយាយកូនណែនាងតានាងទំនេរដែរទេទៅហូបសុបអាចារ្យសិនទៅលោកកូនតើបតែដឹងរឿងព្រឹកនេះទេមនុស្សរបស់គាត់មកពីហៃដងមែនហើយគាត់មានការសង្ស័យដូច្នេះគាត់គួរធ្វើយ៉ាងម៉េចប៉ុន្តែគាត់មិនបានមកជប់ការផ្ទះរបស់ខ្ញុំទេហេសុនណ្ដាហេតុអីក៏គាត់មិនមកមនុស្សក្នុងគ្រួសារត្រូវការមើលថែហេមកបងនឹងបញ្ចុកបបអីអូនណាច្រើនណាស់អូនមិនមែនជ្រុកទេសូនណាដា
តើបងដោះស្រាយជាមួយនឹងហៃលោកដៃយ៉ាងណាមកបងអាចជួយអូនហាមាត់ណាបងនិយាយមកហាមាត់ទៅហូបទៅមកធ្វើតាមផែនការទៅពេលគាត់មិនមកជប់ការផ្ទះរបស់ខ្ញុំគាត់ចង់ប្រាប់អំណាចផ្ទាល់ខ្លួនរបស់គាត់មនុស្សរបស់យើងកំពុងតែដោះស្រាយខ្លួនឯងតែយើងគួរធ្វើយ៉ាងម៉េចទៅបើសិនជាគេមកដល់ទីនោះខ្ញុំត្រូវតែប្រយុទ្ធជាមួយនឹងគាត់ហើយខ្ញុំ 80% ត្រូវស្លាប់ដែលគ្មានថ្ងៃវិលត្រឡប់មកវិញការស្លាប់មិនគួរឲ្យភ័យទេខ្ញុំនឹងប្រើជីវិតដើម្បីឃុំហើយដងឡៃហើយនាងនឹងមានពេលសង្គ្រោះលីងអឺនាងត្រូវចាក់ចេញពីឆាងអានភ្លាមៗបន្ទាប់ពីនោះទៅកាន់ឆ្ងាយកាន់តែល្អសូមប្រាប់លីងអឺផងថាខ្ញុំជាឪពុកគ្មានផ្លូវដើម្បីមើលថែនាងតែថ្ងៃអនាគតទេកុំនិយាយរឿងនេះតទៅទៀតហើយយើងរួមគ្នាដើម្បីជួយសង្គ្រោះមនុស្សមិនចឹងទេគឺមិនអាចជួយបានទេដូច្នេះយើងត្រូវតែធ្វើសូមនាងជឿជាក់ចុះរឿងនេះខ្ញុំនឹងធ្វើឲ្យទាល់តែបានសម្រេចសូមតានាងលើកខ្ញុំចុះណាអូបានហើយយើងគួរតែឈប់និយាយរឿងនេះទៀតទៅលោកម្ចាស់កូនហើយដងឡៃមានចំណុចខ្សោយទេហើមិនដឹងទេលោកម្ចាស់ក្មេងធ្លាប់សួរថាពេលណាយើងនឹងសម្ដែងទៅយើងនៅតែចាំអ្នករំនៅរាជវង្សខាងទៅឆាន់អានខ្ញុំចង់ទៅរាជវាំងជាមួយម្ចាស់ក្មេងបើជាសារានៅទីនេះទោះជាយ៉ាងណាគឺគ្មានស្រីរំទេនៅក្នុងរាជធានីឆាងអាននាងនៅមិនអាចរត់ចេញបានទេអឺអ្នកណាឯងយាមលោកម្ចាស់ទៅម្ចាស់ទៅប្រយ័ត្នចាញ់បោនាងស៊ីហេតុអីក៏នាងនៅទីនេះខ្ញុំចង់ដឹងថានាងកំពុងស្វែងរកអ្វីគ្រាន់តែដើរលេងទេលោកមិនកង់តាណានាគេតាក់តោងអ្នកភ្លេងក្នុងវង់តន្ត្រីតាក់តោងលោកស៊ូទៅផ្ដាល់ចម្លែកឲ្យខ្ញុំភ្លេងហើយប្រាប់ថាខ្ញុំឲ្យឯងទៅតើទុំជាទៅ
ាស់សាស់នោះខ្ញុំតាមមិនទាន់ទេមានដំណឹងរួចហើយពីសុនន្ទាវាមិនឯទេសម្រាប់យើងក្នុងការចាប់មនុស្សនៅមានបញ្ហាដល់ល្អមួយនៅទីនោះចុះពេលនេះយ៉ាងម៉េចទៅហើយគ្រាន់តែរងចាំនៅផ្ទះសំណាក់ឲ្យបានសบายចិត្តនិងមានដំណឹងល្អហើយអាចសម្ដែងដល់ខ្លួនឯងបាននេះខ្ញុំអាចសម្ដែងដល់ខ្លួនឯងបាននាងសម្រាប់ទៅអីទេខ្ញុំធ្វើខ្លួនឯងហើយកុំចឹងអីមកបានហើយហេតុអីក៏អូននៅក្បែរសួយជើងអូនមិនបានប្រាប់បងទេព្រោះគាត់នឹងរៀបការជាមួយនឹងអូនហ៎បងនឹងមិនធ្វើបាបខ្លួនឯងទេបើសិនជាអូនធ្វើបែបនេះអញ្ចឹងរត់គេចខ្លួនពីការពិតតើគាត់ដឹងពីកន្លែងលាក់ខ្លួនរបស់ពុកម្ដាយរបស់បងណាតាយ៉ាម៉ៃតាបងចង់ត្រឡប់ទៅរកពួកគេទេអត់ទេគ្រាន់តែចង់ដឹងទេពួកគេគឺជាមនុស្សបែបណាគ្រាន់តែចង់មើលពួកគេពីចម្ងាយគ្រាន់បើហើយបងនៅខាងក្នុងផ្ទះតើបងអាចមើលពីចម្ងាយបានច្បាស់ទេខ្ញុំចង់ឃើញគេបាទដូច្នេះហើយតើមានអារម្មណ៍អ្វីទេពេលអូនអាយុ4-5ឆ្នាំអូនគ្រាន់តែចាំថានៅក្រៅផ្ទះគឺមានសួនច្បារយ៉ាងស្អាតមានមនុស្សប្រុសស្រីត្រូវបម្រើឲ្យម៉ាក់អូនតែងតែលេងជាមួយអូនអូនចាំមុខម្ដាយអូនទេឪពុករបស់អូនគឺគាត់មិនមានមនុស្សច្រើនទេមិនចាំទេពិតជាចាំមិនបានមែនស្ដាប់ទៅប្រវត្តិគ្រួសារអូនល្អខ្លាំងណាស់ខ្ញុំអត់ចាំបានមែនបងនឹងសុំឲ្យឆ្មាំជួយរកពេលឲ្យអូនត្រឡប់មកប្រទេសវិញបងនឹងស្វែងរកកន្លែងលាក់ខ្លួនឪពុកម្ដាយរបស់អូនបងនឹងស្វែងរកពួកគាត់ឲ្យឃើញដូច្នេះអូនមកត្រឡប់ទៅស៊ូជឺវិញទេនាងបានជួបគួនឆាងលីនតែមែនទេប៉ុន្តែគួនឆាងលីនបាននិយាយថាហើយដងឡាយគឺជាមនុស្សគួរឲ្យខ្លាចណាស់ខ្ញុំបានជួបគាត់ហើយបងប្រសីឥឡូវនាងបានផ្ដាល់តែឈប់វិញសុំតើអាចជួយគាត់ដោយរបៀបណាទេខ្ញុំក៏ចង់ជួយគាត់ដែរខ្ញុំនឹងទៅរកសៀវសុងហើយសូមនាងយកលេងអើមកវិញខ្ញុំទៅជាមួយផងលោកម្ចាស់សូអូអ្នកនាងស៊ីមកទីនេះហើយសភាពគូដៃលោកម្ចាស់សូពិតជាមានថ្វីដៃល្អរស់រវើកមានភ្នំនៅតលេនៅក្នុងចិត្តនាងនឹងបង្ហាញថាម្ចាស់វ័យក្មេងមានក្តីប្រាថ្នាខ្ពស់ខ
ខ្ញុំគឺជាកូនប្រុសទេតើអាចពិភាក្សាជាមួយលោកបានទេហើយនេះបានជាស្រីខ្លះនិយាយគួរចង់សើចគួរតែចៃដន្យទេអ្វីដែលខ្ញុំល្អបំផុតនោះគឺមិនមែនជាគូទេសភាពទេប៉ុន្តែគូរុកស្រីស្អាតអ្នកនាងស៊ីងតើនាងអាចឲ្យខ្ញុំគោរពនាងបានទេបើនាងមិនហ៊ានធ្វើជាស្រីស្អាតទេនាងមិនត្រូវរំខានដល់លោកម្ចាស់វ័យក្មេងទេណាសុំលាហើយស្រីម្នាក់នេះគួរឲ្យចាប់អារម្មណ៍ណាស់ឡោះពួកគេព្យាយាមនិយាយបញ្ឆោតខ្ញុំទាំងខាងក្នុងនិងខាងក្រៅថាម៉េចនៅក្នុងរាជធានីឆាងអាននេះពិតជាមានខ្លាក្រាមហើយនឹងនាគលាក់ខ្លួនមែនពិតជាអស្ចារ្យខ្លាំងណាស់មិនគួរណាអញ្ចឹងទេលោកមេកងគួរតែស្វែងរកលោកជីងវានៅជិតផ្ទះសំណាក់អង្គុយដល់ខ្លួនឯងទៅយើងមកទីនេះដើម្បីស្វែងរកអ្វីមួយលោកចង់បានរបស់នេះមែនទេខ្ញុំគ្រាន់តែចង់ខ្ចីវាហើយសួរសំណួរខ្លះទេចង់ដឹងពីចំណុចខ្សោយរបស់ហៃដងឡៃណាស់មែនទេសឿហំទៅយករបស់នៅខាងក្រៅទេប្រហែលថ្ងៃមុនមានគេធ្វើឃាតសុចាប្រហែលថ្ងៃមុនឯងជាអ្នកធ្វើឃាតសុចិននៅផ្ទះសំណាក់មែនទេហេតុអីក៏ឯងចង់ធ្វើឃាតគាត់ម្ដងហើយម្ដងទៀតមិនឈប់បែបនេះមិនយូរមិនឈប់ទេខ្ញុំនឹងសម្លាប់វាចូលឯងជាអ្នកណាខ្ញុំត្រូវសងសឹកឲ្យលោកមួយទប់ចាំទៅមើលចុះលោកមេតោះមើលដំណឹងទៅឲ្យដបលមានតែមួយភាកទេកុំធ្វើអ្វីដែលពាក់ព័ន្ធជាមួយនឹងហាយដងឡាយឲ្យសោះ
ស្ថានភាពបច្ចុប្បន្នកំពុងតានតឹងហើយមិនជារឿងដែលខ្ញុំអាចសម្រេចចិត្តទេសៀវហុងទៅយករបស់ផ្សេងមកអាចកំបាំងទាំងអស់របស់ហៃដុនឡាយគឺនៅទីនេះទាំងអស់ពួកឯងមើលខ្លួនឯងឲ្យច្បាស់ទៅមានជំងឺអ្វីជារបស់ដែរគាត់ផ្លាស់ប្ដូររាល់ថ្ងៃដឹងថាគាត់មានជំងឺអ្វីទេគ្រូពេទ្យអធិរាជព្យាបាលជាប្រចាំចាប់តាំងពីគេឈឺមកគេត្រូវលេបថ្នាំរាជវងជាធម្មតាមើលទៅថាជំងឺគេគឺជាជំងឺអ្វីនេះគឺជាវិជ្ជាបញ្ជាដែលគ្រូពេទ្យចេញឲ្យហៃដុនឡាយប្រាប់ប្រចាំវិជ្ជាបញ្ជានេះព្យាបាលជំងឺអ្វីទៅគឺគួរឲ្យចាប់អារម្មណ៍ខ្ញុំសូមឲ្យគ្រូពេទ្យទាំងអស់បញ្ជាក់តែការពិនគឺមិនអាចបញ្ជាក់បានទេរូបមន្តនេះនឹងព្យាបាលអ្វីទៅគេបានផឹកទឹកថ្នាំរាល់ថ្ងៃប៉ុន្តែរូបមន្តវិជ្ជាបញ្ជានេះគ្រាន់តែពន្យារពេលតែប៉ុណ្ណោះទេគឺមិនអាចព្យាបាលជំងឺរបស់គេបានឡើយអ្នកនេះរឹងក្បាលខ្លាំងណាស់ពិតជាមានថ្នាំនៅក្នុងស្រោមដៃរបស់គេដើម្បីបញ្ឈប់ការហូរឈាមនិងជំរុញឲ្យភាពលូតលាស់នៃសាច់ដុំដំបៅមិនធម្មតាចាប់ពីហៃដុនឡាយទៅឆាងអានមានឃាតករមិនខ្វះទេដែលចង់ធ្វើឃាតគាត់ប៉ុន្តែត្រូវបរាជ័យហេតុអីទៅហៃដុនឡាយគឺជាមនុស្សចម្លែកមិនអាចកាត់ថ្លៃបានទេច្រើនឆ្នាំមកនេះគ្មានអ្នកណាម្នាក់អាចធ្វើឃាតគាត់បានឡើយព្រោះគាត់គឺជាមនុស្សដែលមិនដូចជាអ្នកដតីទេលោកយល់ថាដាក់របស់នៅក្នុងស្រោមដៃគាត់មិនមានជារបួសមែនទេដងឡាយគឺចម្លែកខ្លាំងណាស់មនុស្សទាំងអស់គឺមិនអាចធ្វើបាបគាត់បានទេគាត់គឺជាមនុស្សខ្លាំងប
មើលស្ថានភាពបាត់ពិសោធន៍ជីវិតរបស់គាត់គឺជាភាពត្រឹមត្រូវប៉ុន្តែប្រភពដើមនៃអត្តសញ្ញាណរបស់ហៃដងឡាយវាជាអាថ៌កំបាំងនៃសន្តិសុខខាងក្នុងប៉ុន្តែលោកមិនអាចលាក់បាំងជាមួយខ្ញុំបានទេហៃដងឡាយចូលចិត្តអាហារអីទៅអាហាររបស់ហៃដងឡាយចូលចិត្តដោយរបៀបណាវាមិនមែនជាម្ហូបពីស្រុករបស់គាត់តែម៉េចទេលទ្ធផលគឺដកស្រង់ចេញពីចំណុចនេះហើយក៏រកឃើញចម្លើយហើយគឺចេញពីស្រុករបស់គាត់លោកត្រូវតែផ្លាស់ប្ដូរជារៀងរាល់ថ្ងៃហើយដងឡាយមានជំងឺដែលមិនអាចព្យាបាលបានហើយគាត់បានរកឃើញគ្រូពេទ្យដែលព្យាបាលគាត់កាលពីនៅក្មេងដូច្នេះហើយជំងឺរបស់គេគឺជាជំងឺដែលមិនអាចព្យាបាលបានទេគឺគេមានជំងឺប្រចាំកាយជំងឺរបស់គេបើប៉ះនឹងពន្លឺព្រះអាទិត្យគឺវាហើមដូច្នេះគេមិនអាចប៉ះពន្លឺព្រះអាទិត្យបានទេដូច្នេះគាត់ត្រូវកាន់ឆ័ត្រនោះមែនហើយជំងឺនោះមានតាំងពីគាត់កើតមកហើយវាក៏យ៉ាប់ជឿនបន្តិចម្ដងបន្តិចម្ដងគឺគ្មានអ្នកណាអាចព្យាបាលបានទេគឺចង់មានន័យថាគ្រប់ពេលនឹងអាចស្លាប់វិជ្ជាបញ្ជាបានឲ្យហើយតងឡាយផឹកថ្នាំរាល់ថ្ងៃលោកត្រូវផ្លាស់ប្ដូរវារាល់ថ្ងៃជំងឺរបស់ខ្ញុំគួរឲ្យចាប់អារម្មណ៍ណាឥឡូវដឹងថាហេតុអីបានជាខ្ញុំចេញទៅកាន់ឆាត់ដែរទេខ្លាចពន្លឺព្រះអាទិត្យនេះជាជំងឺអ្វីទៅគ្រូពេទ្យដែលព្យាបាលគាត់ក៏មិនដឹងដែរអ្វីដែលសំខាន់គឺស្បែកគាត់គឺមានជាតិពុលហើយបើសិនជាត្រូវថ្ងៃដៃគាត់មិនហើមសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត